ានសងសាដូចគេបងឯងកាណាដឹងទេម៉ៃប្រពន្ធសុំណប់ចិត្តបងពេញប្រដាប់ហ៊ានណាស់ប្រយ័ត្នសំដីក្នុងចិត្តកិតអីក្នុងប្តីហ៊ានសុំយកសងសាផងយកចោលអូនមិនថាអីទេណាបងអូននឹងបំពេញបំណងឲ្យតែបងលែងឯកាចាំអូនរៀបចំឲ្យបងទៅនៅផ្ទះសងសាឲ្យប្តីត្រូវចងចាំថាដាច់ខាតតាមចូលផ្ទះទៀតនេះយកសងសាប្រពន្ធកូនប្តីនឹងទៅក្លៀតកុំរៀមមិនឲ្យចូលផ្ទះទៀតតើអ្នកណាដាច់ចិត្តទៅសំរួលបានទេបងសុំសងសាមួយទេបើយល់ព្រម